នៅទីបញ្ចប់ព្រះរាជបិតានៃខ្ញុំមានព្រះរាជអង្ការដូចតទៅនេះកូនការដែលត្រូវចងចាំដរាបគឺការស្នេហាជាតិដ៏បរិសុទ្ធយើងត្រូវជៀសវាងឲ្យផុតស្រឡះអំពីពើពុករលួយគ្រប់បែបយ៉ាងនឹងនៅគ្រប់កលតិសៈយើងអនុវត្តអ្វីអ្វីគឺសំដៅបំរើការពីឧត្តមប្រយោជន៍ដែលជាអាយុជីវិតនៃជាតិមាតុភូមិនិងប្រជាជនប្រជារាស្ត្រខ្មែរយើងត្រូវជៀសវាងបខនុគ្រោះគឺការផ្ដល់អ្វីដែលជាប្រយោជន៍ផ្ទាល់ខ្លួនដល់មនុស្សដែលចង់ឲ្យយើងប្រព្រឹត្តអំពើអយុត្តិធម៌និងត្រូវជៀសវាងនៃការផ្ដល់ប្រយោជន៍ផ្ទាល់ខ្លួនជូនសមាជិកនៃក្រុមគ្រួសារយើងឬមនុស្សដែលលែបលបលែមលឹមពូកែតែបនចាយបញ្ជួយយើងដើម្បីបនស័កលុយកាក់ឬប្រយោជន៍ផ្ទាល់របស់គេបើយើងត្រូវជួយសងគ្រោះជនរួមជាតិយើងត្រូវជូនអត្តភាពទៅជនរួមជាតិយើងដែលជាអ្នកក្រីក្រខ្វះស្បៀងអាហាររហែមរហាមពិតប្រកបហើយដែលសមនឹងទទួលជំនួយសង្គមគិច្ចនិងមនុស្សធម៌អំពីយើងជាទីបញ្ចប់ប៉ាប៉ាសូមបញ្ជាក់ប្រាប់កូនថាបើយើងចង់ជូនប្រវត្តិសាស្ត្រសម្គាល់ថាយើងជាមហាក្សត្រធំឧត្តុង្គឧត្តមយើងត្រូវចេះបន្ទាបខ្លួនយើងឲ្យទៅទៀតកុំឲ្យខ្ពស់ជាងប្រជារាស្ត្រតូចតាចចូលយើងកុំភ្លេចឲ្យសោះថាមហាក្សត្រពុំមែនជាចៅហ្វាយនៃប្រទេសប្រជាជាតិប្រជារាស្ត្រនោះទេមហាក្សត្រត្រូវទុកខ្លួនក្នុងមួយជីវិតនិងគ្រប់កលតិសៈគ្រប់យុគសម័យជាអ្នកបំរើជាតិមាតុភូមិប្រជាជនប្រជារាស្ត្រ